5 ចំណុចជួយឲ្យស្ត្រីជៀសផុតពីបញ្ហារោគស្ត្រីចំណុចទី1គឺកត្តាអនាម័យនៅក្នុងតំបន់ពិសេសរបស់ស្ត្រីត្រង់នេះគឺសំខាន់ណាស់ព្រោះកាលណាយើងមានបញ្ហាវាប៉ះពាល់ទៅដល់សុខភាពរាងកាយក៏ដូចជាប៉ះពាល់ទៅដល់ទំនាក់ទំនងដៃគូផងដែរទី2គឺតាក់ទងជាមួយនឹងរបបអាហារក៏សំខាន់ដែរសម្រាប់ស្ត្រីកាលណាយើងញ៉ាំអាហារល្អវាមិនត្រឹមតែជួយទៅដល់សុខភាពបន្តពូជប៉ុន្តែវាជួយទៅដល់រាងកាយទូទៅរបស់ស្ត្រីឲ្យមានសុខភាពល្អផងដែរទី3គឺតាក់ទងជាមួយនឹងការនៅជាមួយដៃគូដោយសុវត្ថិភាពសំខាន់បំផុតបើអ្នកដែលគាត់មានដៃគូមួយទល់នឹងមួយគឺត្រូវតែសម្អាតមុននឹងក្រោយនៅជាមួយគ្នាតែបើអ្នកដែលគាត់មានដៃគូច្រើនគឺត្រូវការពារឲ្យបានជាប់លាប់ទី4គឺតាក់ទងជាមួយនឹងការធ្វើលំហាត់ប្រាណព្រោះលំហាត់ប្រាណគឺជាផ្នែកមួយដែលជួយទៅដល់សុខភាពរាងកាយហើយក៏ជួយទៅដល់លំហូរឈាមទៅចំសរីរាង្គបន្តពូជរបស់ស្ត្រីបានល្អផងដែរនិងចំណុចទី5ចុងក្រោយនោះគឺតាក់ទងជាមួយនឹងការឆែកពិនិត្យសុខភាពរៀងរាល់6ខែម្ដងឬ1ឆ្នាំម្ដងយ៉ាងហោចព្រោះការឆែកពិនិត្យសុខភាពបែបនេះគឺយើងអាចដឹងអំពីបញ្ហាសុខភាពរបស់ស្ត្រីបានទាន់ពេលជាពិសេសបញ្ហារលាកឬមានការបង្ករោគនៅក្នុងតំបន់ពិសេសរបស់ស្ត្រីសម្រាប់បងប្អូនស្ត្រីដែលគាត់កំពុងអនុវត្តវិធីសាស្ត្របែបនេះឬមួយក៏កំពុងតែមើលរំលងតែអាចជួយខមមិនខាងក្រោមឲ្យអ្នកគ្រូហើយបើយល់ថាវីដេអូនេះល្អជួយ share ចែករំលែកឲ្យបងប្អូនស្ត្រីយើងជាច្រើនទៀតគាត់បានមើលឃើញផងដែរ